ទស្សនិកជនជាទីមេត្រីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាតាមរយៈ Facebook ផ្ទាល់សម្ដេចចូលរួមអបអរសាទរខួប28ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីស23តុលាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាស្ថាបនិកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតាមរយៈទំព័រ Facebook របស់សម្ដេចនៅថ្ងៃទី23ខែតុលាឆ្នាំ2019បានចូលរួមអបអរសាទរខួប28ឆ្នាំនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីស23តុលា1991ដល់23តុលាឆ្នាំ2019សម្ដេចតេជោហ៊ុនសែនបានរំលឹកថាកាលពី28ឆ្នាំមុនពោលគឺនៅថ្ងៃទី23ខែតុលាឆ្នាំ1991សម្ដេចតំណាងឲ្យរដ្ឋាភិបាលកម្ពុជានិងសម្ដេចព្រះបរមរតនកោដ្ឋនរោត្តមសីហនុតំណាងឲ្យចលនាតស៊ូត្រីភាគីចលនាតស៊ូហ្វុនស៊ិនប៉ិចរណសេរ្យជាតិរំដោះប្រជាពលរដ្ឋខ្មែរតំណាងដោយសិនសាន់និងក្រុមចលនាកម្ពុជាប្រជាធិបតេយ្យប៉ុលពតតំណាងដោយលោកខៀវសំផុនបានឈានទៅចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសប្រទេសបារាំងក្រោមវត្តមានសាស័យដែលមកពី18ប្រទេសរួមទាំងអគ្គលេខាធិការអង្គការសហប្រជាជាតិហៅកាត់ថា UN ផងដែរដើម្បីបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជាសម្ដេចនាយកបានរំលឹកទៀតថាមុនឈានដល់កិច្ចព្រមព្រៀងនៃទីក្រុងប៉ារីស23តុលាគឺសម្ដេចបានជួបពិភាក្សាដំបូងបំផុតជាមួយអតីតព្រះមហាក្សត្រខ្មែរសម្ដេចព្រះនរោត្តមសីហនុនៅថ្ងៃទី2ខែធ្នូឆ្នាំ1987នៅប្រទេសបារាំងដែលការចរចានេះមានសេចក្តីប្រកាសរួមអាល័យព្រះហស្តលេខាដោយសម្ដេចព្រះនរោត្តមសីហនុនិងសម្ដេចនាយកហ៊ុនសែនដែលហៅថាជំនួបចរចាសីហនុហ៊ុនសែននៅថ្ងៃទី2ដល់ថ្ងៃទី4ខែធ្នូឆ្នាំ1987បន្តមកក៏មានកិច្ចចរចាបន្តរវាងសីហនុហ៊ុនសែនលើកទី2ប្រព្រឹត្តឡើងនៅថ្ងៃទី20ដល់ថ្ងៃទី21ខែមករាឆ្នាំ1988នៅប្រទេសបារាំងនិងនៅទីកន្លែងផ្សេងៗមួយចំនួនទៀតសម្ដេចនាយកនាយរដ្ឋមន្ត្រីបានគូបញ្ជាក់ថាទោះបីមានកិច្ចព្រមព្រៀងសន្តិភាពប៉ារីស23តុលា1991ក៏ពិតមែនប៉ុន្តែសង្គ្រាមស៊ីវិលនៅកម្ពុជានៅបន្តដែលបង្កដោយភាគីកម្ពុជាប្រជាធិបតេយ្យប៉ុលពតក្រមនយោបាយឆ្នះឆ្នះរបស់សម្ដេចតេជោហ៊ុនសែនគឺបានបញ្ចប់សង្គ្រាមស៊ីវិលទាំងស្រុងនៅឆ្នាំ1998ដែលកម្ពុជាទូទាំងប្រទេសបានស្គាល់នូវសន្តិភាពពេញលេញនិងសម្បូរសប្បាយរហូតមកដល់សព្វថ្ងៃសម្ដេចតេជោបានជូនពរជនរួមជាតិជួបតែសេចក្តីសុខនិងសំណាងល្អគ្រប់គ្រប់គ្នាក្នុងថ្ងៃខួប28ឆ្នាំនៃកិច្ចព្រមព្រៀងប៉ារីសសូមចូលទៅដូរខាងក្នុងបន្តិចណាឥឡូវនេះលោកអ្នកមិនបាច់ពិបាកត្រៀមលុយរីសម្រាប់ការទូទាត់ថ្លៃសេវាឡានក្រុងនិងកាណូតទៀតទេលោកអ្នកអាចធ្វើការទូទាត់តាម ACLIDA ញុយធីតនចិត្តដែលជាវិធីបាយថ្មីទូទាត់ចំនួនសាច់ប្រាក់សុទ្ធលឿនរហ័សងាយស្រួលដោយមិនប្រើពេលវេលាយូរសម័យសម្ដេចតេជោជឿនលឿនហើយទំនើបអញ្ចឹង